មកទិញលូបងប្អូនយើងហើយណែហើយខ្ញុំជិះម៉ូតូអត់កើតទេអឺខំមានអទៀតជិះម៉ូតូអត់កើតទេបងប្អូនយើងហើយអញ្ចឹងអានេះមកតែណាក៏តាមដែរដោយសារជិះម៉ូតូអត់កើតខ្ញុំវានៅវឹងវឹងអឺអឺអឺហើយ bye bye តែឃើញដើមលូបងប្អូនយើងហើយខ្ញុំស្មានដើមលូធំធំស្លឹកលូឲ្យដើមលូចឹងសោះអឺចឹងដើមលូហើយគេទិញរាល់ថ្ងៃឯងមីងអូហើយនោះលូដែរនេះអូមលូដែរហើយហើយដាំបានឆ្នាំហើយ ដាំយូរហើយ ខ្ញុំស្មានតែដើមលូវាមានមានអាមែកមែកវាលើ មានណាដើមវាវវ វវវចឹងដូចដូចវនេះហ្នឹងវ ទៅវិញអើយ វតឡងអីវតឡងវអូចឹងសោះហើយដាំយូរហើយដុសលោតលាស់លោត ផ្លោចទឹកទៅដុសទៅ បេះលក់លោត ហ្នឹងហើយ បានលក់រាល់ថ្ងៃ លក់រាល់ថ្ងៃលក់ការលក់បុននេះ អូខ្ញុំឆ្ងល់ខ្ញុំដែរមកឃើញបន្ទួអូអានេះចាស់ហ่ะ ចាស់អស់ហើយអាហ្នឹង អូពេលអាចាស់ហូបលែងកើតហ៎ ចៅទុំរុះចៅ អាហ្នឹងវាវាមានផ្លែមានអីដែរមីង ធំបបៅមែកវា អូបានមែកបានអីមកមលូចឹងសោះខ្ញុំស្មានថាគឺអាមលូគេមានអាដើមអីជើងអើវៀងវែងវែងណាហឹមរៀននិយាយតាមនេះចេះនិយាយនេះអូអូមលូមែនធំលូមែនទំនងហ្នឹងហើយបានពូជមកពីណាមីង អូយពូនឹងយកមកពីណាទេយូរហើយហ្នឹងមិនឡើយមាញ់ផង អឺទំនងដែរនេះអូហើយផ្ទះបានផ្លែខ្នុរធំហ៎ នៅដើមផ្ទះ មកហេតុលក់ទៅអី ខ្នោផ្លែ50 60ខ្នោលក់អស់ហើយសល់តែ2ទៅបេះ អូខ្នុរប្រព័ន្ធអណៃអាហ្នឹងខ្នោស្អីគេហ្នឹងធំហ៎អីខ្នោអីគេអូអានេះមួយទៀតថានេះមួយទៀតអូនេះមានក្រូចទៀតក្រូចស្អីគេទេនេះនេះមានក្រូចទៀតហឹមថាផ្ទះគ្រួមានសពបែបយ៉ាងមីងខំបេះបានមួយកណោ កូនម្នាក់ ខំបេះមលូបានមួយកណោមើលតែទិញចង់រកទិញ1000 3000ហើយនេះបងប្អូនយើងឲ្យដង្ការងារស្អីរត់ឲ្យញ៉ៃញ៉ៃពេញហ្នឹងនេះរត់ញ៉ៃញ៉ៃពេញហ្នឹងអូយហើយនេះផ្លូវមកពីទិញមលូបងប្អូនយើងហើយនេះគេឆែតផ្ទះគេមកគោមកក្តីនេះអើយខ្ញុំគ្រាន់បើមតិចជាឆ្លៀតធ្វើវីដេអូទៅបងប្អូនយើងហើយប៉ុន្តែនឹងងឿងក្បាលពេញហ្នឹងហ្មងអូហើយតាបានអីតាអូនេះផ្លែខ្នោទៀតនេះមកដូចផ្លែមកកណោនេះព្រាតយ៉ាស់ក្នុងឆែបអូឡានច្រើនណាស់ហុយជុកឈប់ខ្ញុំចេះឆ្លៀតទៅបងប្អូននេះដោយសារតែងឿងក្បាលពេកចឹងធូរបន្តិចមកធ្វើវីដេអូឲ្យបងប្អូនយើងមើលនេះឡានដឹកដីមកពីណាពីណីទេក្បាលឡានទៅសិនហុយជុកអូផ្ទះលាកលុកមលូផ្ទះលុកទីលុកដូរហ្នឹងអី មានណាទេគាត់នោះ